ពូអត់សឹកអត់ពូ អត់សឹកដែរ តាំងតែធ្វើលោកកែទៅពូ តោះបាទជាដំបូងគឺយើងអឺមកកាត់សបកកានគឺយើងកាត់ជារាងជា4ជ្រុងអញ្ចឹងមកអឺបន្ទាប់មកយើងទៅវាស់វែងអឺទៅទងជាមួយនឹងអឺប្រើសរបស់វាដើម្បីអឺយើងចោះប្រឡោះមួយដាក់ចូលទៅក្នុងអឺប្រើសរបស់វាទៅអញ្ចឹងមានន័យថានៅពេលដែលកង្កែបវាចូលគឺវាអាចចេញរួចបានហើយអញ្ចឹងប្រើសរបស់វាគឺយើងចោះប្រឡោះបាទចោះប្រឡោះអឺជា3កន្លែង អឺគៀនគៀនពីរកន្លែងហើយនឹងខាងមុខមួយកន្លែងអញ្ចឹងអាខាងមុខហ្នឹងគឺយើងសម្រាប់ទុកថ្ពក់វាថ្ពក់អឺតកតងជាមួយទៅនឹងខ្សែមួយមកដើម្បីយើងចងកស៊ូហើយខាងក្រោមពីរនោះគឺយើងទុកសម្រាប់ចងជាមួយទៅនឹងអឺដែកដែលយើងចោះនេះចោះជាប្រឡោះដើម្បីចងជាមួយនឹងប្រើសហ្នឹង ចឹងនៅពេលដែលយើងចោះប្រឡោះនឹងរួចរាល់អស់ហើយយើងចាប់ផ្ដើមពុតដែកនឹងឲ្យវាជាប់កុំឲ្យវារើរួចបន្ទាប់មកគឺយើងយកអាប្រើសដែលយើងចោះមិញហ្នឹងយកមកចងវាអឺសងសងខាងមកដើម្បីឲ្យវាជាប់អញ្ចឹងនៅពេលដែលវាចប់ហើយវាអត់រួចទៅណាទេកង្កែបបើសិនករណីណាវាចូលណាហើយអាខាងមុខនេះគឺយើងចងវាចងវាថ្ពក់វាដើម្បីឲ្យយើងចងស៊ូងាយស្រួលអញ្ចឹងអាខាងក្រោយយើងចោះចងស៊ូជាមួយទៅនឹងអាប្រើសរបស់វាមកហើយនេះយើងធ្វើបានហើយអញ្ចឹងមានន័យថាបន្ទាប់ពីយើងអឺចោះប្រឡោះហើយយើងដាក់ស៊ូដាក់អីរួចរាល់អស់ហើយគឺយើងចាប់ផ្ដើមកាត់កាត់នេះគឺកន្លែងយើងដាក់នុយអញ្ចឹងបងប្អូនអាចដាក់នុយអាចដាក់ជានុយត្រីនុយអបអីផ្សេងៗក៏បានដែរដែលវាធំក្លិនស្អុយដើម្បីកែបវាធំក្លិនស្អុយៗទៅវាវាចូលហើយអញ្ចឹងណាអញ្ចឹងយើងចងវាឲ្យជាប់ដូចចេះមកនៅពេលដែលយើងទៅដាក់ទៅវាងាយស្រួលអញ្ចឹងវីដេអូធ្វើលោកអង្កែបគឺមានតែប៉ុណ្្នឹងទេបងប្អូនអរគុណច្រើនជម្រាបលា។